តោះបងប្អូនឥឡូវនេះយើងមកមើលការកែ board នេះម្ដងដោយសារហ្វានេះយើងវាខូច board ឆ្លងយើងអត់នៅដើរ board ហ្នឹងទេដោយសារយើងអត់មានអញ្ចឹងងាយស្រួលយើងកែដើម្បីកែខ្ញុំប្រាប់ឲ្យថាជើង LED មាន2ដកនិងបូកអញ្ចឹងយើងត្រូវរកឃើញអញ្ចឹងជាក់តែងហ្វាណាក៏យើងរកឃើញហើយដោយសារយើងយកថ្មចេះថ្មមានភ្លើងអញ្ចឹងជើងមួយនៃ LED គឺវា direct ជាមួយនឹងជើងថ្ម ចឹងយើងយកខ្សែថ្មសារមួយជើងកន្លែងថ្មធម្មតាបេបោកគឺសារខ្សែបោកចូលតែមួយទៀតយើងត្រូវចាក់ដើរហងយើងអត់ដឹងនៅកន្លែងណាទេជើងដកចឹងយើងពេលណាបើជើងដកនៅកន្លែងណាយើងដាក់កន្លែងហ្នឹងវាភ្លឺហើយទីហោថាយើងដាក់កន្លែងនេះវាអត់ភ្លឺទេឃើញទេអត់ភ្លឺអត់ភ្លឺទាំងអស់កន្លែងណាក៏អត់ភ្លឺដែរតែយើងដាក់កន្លែងនេះភ្លឺកន្លែងហ្នឹងភ្លឺហេតុអីបានភ្លឺព្រោះជើងដកនៅកន្លែងហ្នឹងអញ្ចឹងយើង យកកន្លែងហ្នឹងធ្វើជើងដកកន្លែងនេះធ្វើជើងបោកអញ្ចឹងតែប៉ុណ្ណឹងយើងដាក់ board យើងមកចាំមើលខ្ញុំសា board បន្តទៀតអញ្ចឹងឥឡូវយើងបន្តទៀតយើងសាហើយណាបងប្អូនជាក់ស្ដែងជប់សិនដាច់មួយវិញសាមតិចទៀតអានេះជើង LED ដែលយើងរកឃើញមិញហ្នឹងអញ្ចឹងយើងយើងយកមកសាជាមួយ board យើងមាន L បូក L ដក L បូក L ដកហ្នឹងកន្លែងដែលយើងចេញទៅ LED ដែលយើងរកឃើញជើងមិញហ្នឹងហើយជើងថ្មយើងកន្លែងយើងយកមកផ្សារ B ដក B បូកវិញនៅលើ board របស់យើងនេះនេះខ្សែថ្មនេះខ្សែថ្មហ្នឹងបងប្អូនមើលខ្សែថ្មនេះដៃខ្ញុំនេះខ្សែថ្មចូលមកហ្នឹង LED នេះខ្សែពីរនេះ L បូក L ដកពីរដៃខ្ញុំខាងក្រោមនេះចូលទៅ LD នេះវិញដែលយើងរកឃើញមិញប៉ុណ្ណឹងគឺភ្លឺហ៎បងប្អូនដាក់ខ្សែសូឡាទៀតទៅចាប់កញ្ចក់ចូលវិញហើយនេះខ្ញុំតេស្តតេឡេមើលឃើញទេភ្លឺភ្លឺហើយចឹងកែបតមានតែប៉ុណ្្នឹងទេគឺវាងាយស្រួលដោយសារនេះយើងធ្វើបន្ថែមបន្តិចបន្ថែមបង្ហាញថាយើងរកជើង LED យើងប្រើអីមករកយើងប្រើថ្មដើម្បីតេស្តរកជើង LED ដងផ្លូវក៏ដោយអំពូលណាក៏ដោយគឺធ្វើដូចគ្នាអញ្ចឹង